ស់លោកអ្នកនាងជាទីមេត្រីនៅក្នុងសប្តាហ៍នេះក្រុមអ្នកសារព័ត៌មានបានចោទសួរទៅកាន់លោកប្រធានាធិបតីជូបៃដិនអំពីលទ្ធភាពដែលអ៊ីស្រាអែលវាយប្រហារទៅលើរោងចក្រនុយក្លេអ៊ែររបស់អ៊ីរ៉ង់ខណៈដែលលោកបៃដិនបានធ្វើការជំទាស់ទៅនឹងការវាយប្រហារមួយនេះចូលលោកដូណាល់ត្រាំវិញយល់ឃើញយ៉ាងណាចំពោះសំណួរមួយនេះជាបន្តសូមស្ដាប់សេចក្តីរាយការណ៍បេក្ខជនប្រធានាធិបតីអាមេរិកមកពីគណៈបក្សសាធារណរដ្ឋលោកដូណាល់ត្រាំបាននិយាយការពីថ្ងៃសុក្រទី4ខែតុលាថាលោកផ្ទាល់យល់ថាអ៊ីស្រាអែលគួរតែវាយប្រហារលើរោងចក្រនុយក្លេអ៊ែរអ៊ីរ៉ង់ជាការសងសឹកទៅនឹងការបាញ់ស្រោតមីស៊ីលលើអ៊ីស្រាអែលនេះបើតាមការចេញផ្សាយដោយភ្នាក់ងារសារព័ត៌មាន AFP លោកដូណាល់ត្រាំធ្វើការកត់សម្គាល់បែបនេះអំឡុងធ្វើយុទ្ធនាការឃោសនាបោះឆ្នោតមួយនៅក្នុងរដ្ឋ North Carolina និងចង់សម្ដៅលើសំណួរដែលក្រុមអ្នកសារព័ត៌មានបានចោទសួរទៅកាន់លោកប្រធានាធិបតី Joe Biden ក្នុងសប្តាហ៍នេះពីលទ្ធភាពដែលអ៊ីស្រាអែលវាយប្រហារលើរោងចក្រនុយក្លេអ៊ែររបស់អ៊ីរ៉ង់សម្រាប់លោកដូណាល់ត្រាំអ៊ីស្រាអែលគួរតែវាយប្រហារលើរោងចក្រនុយក្លេអ៊ែរអ៊ីរ៉ង់នៅពេលដែលពួកគេសួរគាត់អំពីសំណួរនោះចម្លើយនោះគឺគួរតែវាយប្រហារលើរោងចក្រនុយក្លេអ៊ែរជាមុនសិនហើយចាំបារម្ភពីរឿងផ្សេងនេះជាការគូបញ្ជាក់របស់លោកដូណាល់ត្រាំគូបញ្ជាក់ថាលោកជូបៃដិនកាលពីថ្ងៃពុធកន្លងទៅនេះបានបង្ហាញការជំទាស់ទៅនឹងការវាយប្រហារណាមួយរបស់អ៊ីស្រាអែលលើរោងចក្រនុយក្លេអ៊ែរអ៊ីរ៉ង់បន្ទាប់ពីអ៊ីរ៉ង់បាញ់មីស៊ីលបាលីស្ទិក7200គ្រាប់លើអ៊ីស្រាអែលការវាយប្រហាររបស់អ៊ីរ៉ង់មិនបានបង្កការខូចខាតធ្ងន់ធ្ងរដល់អ៊ីស្រាអែលទេប៉ុន្តែលោកនាយករដ្ឋមន្ត្រីបេនចាមីន ណេតាន់យ៉ាហ៊ូបានគម្រាមថានឹងសងសឹកអ៊ីរ៉ង់វិញចាំងចាស់ដៃទិញផ្ទះទទួលបានកំពូលរថយន្តទំនើបឡានជែតធួយ៉ាងថ្មីសន្លឹងជាច្រើនគ្រឿងភ្លាមៗនិងការបញ្ចុះតម្លៃច្រើនទៀតក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះពីបុរីមេកុងឡែន